ខ្មែរនៅពេលដែលបងប្អូនយកមកប្រគល់ទៅនឹងក្រុមកម្មវិធីបទជួញឆ្នាំអង្គរសង្គ្រាមបទជប៉ុនបណ្ដាលានឬបទប្រពៃណីជាតិជាច្រើនទៀតយើងតែងសម្គាល់ឃើញថាឯកសណ្ឋានកីឡាករនីមួយៗការស្លៀកពាក់ទៅតាមសម្លៀកបំពាក់ដែលមានកម្លាំងសម័យបុរាណខ្មែរមានសម័យដើម ខ្លួនកីឡាករយើងមើលឃើញថាដូនតាយើងយកក្រមាជូតក្បាលមួយចងចង្កេះមួយព្រមទាំងចងរឹតខ្សែអំបោះទៅលើប្រអប់ដៃកងដៃកំពុនដៃដើម្បីទាញយកកម្លាំងដើម្បីប្រគល់ប្រយុទ្ធតួនាទីរបស់ក្រមានីមួយៗពេលតាមព្រៃដូនតាយើងទុកតាមបាយវិចចុះទុកក្រាលបំបង់វាពុទ្ធទឹកមុខទឹកនិងត្រៀមប្រគល់ប្រយុទ្ធតទៅសព្រៃ